សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភើជួយពូរីកំណត់និងលើកចុះអត្ថបទមួយដែលមានចំណងជើងថាគន្លឹះសមាធិ5ចាសម្រាប់មនុស្សកិតច្រើនប្រសិនបើអ្នកចង់ធ្វើសមាធិប៉ុន្តែបែរជាមានអារម្មណ៍មិនស្កប់កិតច្រើនខួរក្បាលមិនព្រមសម្រាកដើម្បីឲ្យស្ងប់ចិត្តចូវអនុវត្តតាមគន្លឹះទាំង5ចឹងនេះ 1. សមាធិជាមួយមនុស្សផ្សេងទៀតមានឥទ្ធិពលគួរឲ្យចាប់អារម្មណ៍មួយចំនួនវាអាចធ្វើឲ្យយើងផ្ដោតអារម្មណ៍កាន់តែច្រើនផ្នែកមួយនេះអាចបណ្ដាលមកពីភាពស្ទាក់ស្ទើររបស់យើងក្នុងការរំខានអ្នកដទៃដែលកំពុងធ្វើសមាធិហើយវាជារឿងធម្មជាតិរបស់មនុស្សក្នុងការធ្វើស្កម្មភាពឲ្យបានពេញលេញនៅពេលដែលធ្វើអ្វីមួយដែលស្រដៀងគ្នា 2. ព្យាយាមផ្ដោតអារម្មណ៍ដោយប្រើបច្ចេកវិទ្យាអាចដាក់កាសស្ដាប់នៅត្រចៀកមនុស្សជើងមួយចំនួនជ្រើសរើសជម្រើសផ្សេងៗគ្នាដូចជាដើរព្រៃទៅលេងសមុទ្រទៅលេងភ្នំទៅលេងទឹកជ្រោះតាមរយៈអ្វីដែលធ្វើឲ្យពួកគេកាត់បន្ថយនៅពិភពខាងក្រៅហើយធ្វើឲ្យចិត្តរបស់គេបានស្ងប់ស្ងាត់និងផ្ដោតអារម្មណ៍បានល្អ 3. លំហាត់យូហ្គាមនុស្សមួយចំនួនប្រហែលជាមិនបានចាប់អារម្មណ៍នៅពេលដែលរាងកាយនៅស្ងៀមទ្រឹងពេលនៅស្ងៀមហើយគិតច្រើនជាងមុនយូហ្គាគឺជាចំឡោយមួយដែលអាចជួយអ្នកបានយូហ្គាគឺជាការរួមបញ្ចូលគ្នានៃសមាធិការដកដង្ហើមនិងចលនាជាការពិតនេះគោលដៅធ្វើឲ្យអ្នកផ្ដោតអារម្មណ៍កាន់តែច្រើន 4. តន្ត្រីអាចជួយបានតន្ត្រីធ្វើឲ្យអ្វីៗកាន់តែប្រសើរឡើងជាពិសេសការផ្ដោតអារម្មណ៍ផងដែរការសិក្សាមួយចំនួនបានរាយការណ៍ថាតន្ត្រីអាចបង្ហាត់ខួរក្បាលឲ្យមានការផ្ដោតកាន់តែខ្លាំងរបាយការណ៍ខ្លះថែមទាំងនិយាយថាតន្ត្រីប៉ះពាល់ដល់ចង្វាក់បេះដូងសូមព្យាយាមស្វែងរកបទចម្រៀងដែលស័ក្តិសមនឹងអ្នក ដើម្បីជួយបង្កើតការផ្ដោតអារម្មណ៍ឲ្យកាន់តែល្អប្រសើរ 5. ការគិតច្រើនគឺជារឿងធម្មតាការគិតច្រើនពេកការរក្សាគំនិតរបស់អ្នកគឺជារឿងធម្មតាជាងរស់នៅក្នុងសង្គមដែលលើកទឹកចិត្តឲ្យមានការគិតថេដូច្នេះវាមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលទេដែលមនុស្សជាច្រើនមានបញ្ហានេះ បើអ្នកដឹងថាខ្លួនឯងកំពុងតែគិតលើសហើយចូលទៀងវាមកវិញរឿងមួយទៀតដែលគួរតែធ្វើគឺធ្វើជាប្រចាំគឺពេលវេលាសម្រាប់ធ្វើសមាធិនៅពេលដែលយើងធ្វើវាកាន់តែញឹកញាប់យើងនឹងផ្ដោតអារម្មណ៍កាន់តែច្រើនរហូតដល់ក្លាយទៅជាទម្លាប់អូខេការចែករំលែកនៅអត្ថបទ គន្លឹះសមាធិ5ចាំដើម្បីមនុស្សកិតច្រើននៅក្នុងពេលនេះត្រូវបានបញ្ចប់ការច្នៃការឈឺចាប់ឲ្យខ្លាចជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសៀវភៅតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍សូមអិនបុកមកកាន់ page ជាងខ្ញុំ